បាទសួស្តីបងប្អូនបាទស្វាគមន៍មកកាន់ channel YouTube Teacher ចំណានិង Facebook Teacher ចំណានក៏ដូចជា page ខ្មែរ Hero ដែរបាទអញ្ចឹងថ្ងៃនេះគ្រូមានវីដេអូតទៅនឹងវីដេអូទី8បាទព្រោះយើងបានរៀន7 8វីដេអូទាំងនេះហើយអញ្ចឹងយើងចូលដល់ limit នៃអនុគមមិនពេកគណិតបាទមិនពេកគណិតនោះវាថាវាអាចជាត្រីកោណមាត្រាអាចជា exponent អាចជា logarithm ជាដើមអញ្ចឹងយើងមើលទៅលើ limit ដែលយើងបានសិក្សាកាលពីម៉ោងមុនគឺមានលក្ខណៈបែបនេះបាទមានថាជា limit bo non do non បាទអូខេអញ្ចឹងថ្ងៃនេះយើងនឹងរៀនតកតងជាមួយនឹង limit នៃអនុគមត្រីកោណមាត្រាបាទអញ្ចឹងអនុគមត្រីកោណមាត្រានេះគឺមានលំហាត់រំលឹកជាងមកហើយបន្តទៀតមានឧទាហរណ៍ទី1បាទរូបមុនឧទាហរណ៍លំហាត់ទី1បាទលំហាត់ទី2លំហាត់ទី3បាទជួន work បាទអូខេអញ្ចឹងយើងនឹងសិក្សាស្វែងយល់ទាំងអស់គ្នាថាតើអ្វីដែលជា limit នៃអនុគមត្រីកោណមាត្របាទអញ្ចឹងនៅក្នុងនេះមានន័យថាគណនា limit ខាងក្រោមហ្នឹងបាទគឺគេមានកបាទយើងមុននឹងយើងគណនាយើងត្រូវចំនួនតម្លៃចូលសិនមកគឺសេលនេះតែម្ដងអញ្ចឹងនេះយើងបានសេលនេះ0បាទដក1បាទលើ3កតានឹង0បូក4យើងចំនួនតម្លៃធម្មតាបន្តទៀតនេះនឹងខ្លាយទៅជាសេលនេះ0គឺ0បាទដក1លើអានេះ0បូក4អញ្ចឹងយើងទទួលបានជា11និង4ណាតម្លៃចំពោះខវិញខយកចំនួនដែរវាខ្លាចជាកុសផាយលើ6ដកសេនីផាយលើ3បាទព្រោះយើងកាត់2ចោលអញ្ចឹងនេះខ្លាចជាផាយលើ6បាទលើជាការ៉េបូក9ណាបន្តទៀតយើងនឹងទទួលបានជាកុសផាយលើ6វាថាកុស30ដឺក្រេគឺខ្លះជាប្រមាណដែរបងគឺឬ3លើ2ចុះសេនេះ60ដឺក្រេគឺបានជាឬ3លើ2ដែរអញ្ចឹងនេះយើងទទួលបានជាផាយក្រេលើ38បូក9អញ្ចឹងនេះវាតម្លៃវាគឺ0តែម្ដងបាទហើយយើងមើលលើកមួយទៀតបាទបានជា limit បាទ x ទៅរក0នៃ4ដកសេន x បាទលើ x អញ្ចឹងតើចម្លើយយើងស្មើប៉ុន្មានដែរបាទបើយើងគិតមើលទៅលើចម្លើយនេះគឺនេះ4ដដែលតើមកសេន x លើ x ជាងទៅចាំថាសេន x លើ x គឺបានលទ្ធផលមកគឺ1ណាអញ្ចឹងបានជា3ដែរតែម្ដងណាបាទតំទៀតបាទយើងមានគណនា limit ខាងក្រោមទៀតបាទយើងទទួលបានដូចជាកបាទមិញយើងដឹងហើយគឺ limit x ទៅរក0នៃ sin x បាទលើ x បាទគឺស្មើនឹង1អញ្ចឹងយើងកន្លែងនេះបានដូចជា limit បាទអីកត្រោក0នៃសនេះបាទ x បាទលើជាការ៉េលើ3កតា x លើជាការ៉េ
ចឹងកន្លែងនេះយើងនឹងធ្វើបានជា limit បាទ x ទៅរក0បាទនៃអឺសនីត x បាទចែកជាមួយនឹង x ទាំងអស់នឹងជាការ៉េបាទនេះ1លើ3នឹងក្រៅចឹងយើងធ្វើបានជា1លើ3កតានឹង1នឹងជាការ៉េស្មើនឹង1លើ3ណាអូខេអឺយើងចូលមកកន្លែងនេះមួយទៀតគឺ ខ បាទហើយយើងជំនួសមកបាទគឺ limit បាទ x ទៅរក0បាទនៃ1ដងជាមួយនឹង cos x បាទចែកជាមួយនឹង x ការ៉េបូកជាមួយនឹងឫសនៃបាទ x ការ៉េបូក1អញ្ចឹង1ដង cos x លើ x ការ៉េគឺយើងបានជាមួយលើ2ណាបាទនេះ0ក្លាយជាឫសនៃ0ការ៉េបូក1លទ្ធផលនេះទៅបានជាកន្លះដកបូកជាមួយនឹង1ណាស្មើនឹង3លើ2ណាអឺយើងពិនិត្យទាំងអស់គ្នាមូលហេតុអីបានទៅជាស្មើនឹងកន្លះ1ដក cos x បាទចែកនឹង x ការ៉េដោយសារតែត្រង់នេះគឺយើងនឹងអាចទៅសេបានជា limit បាទ x ទៅរក0 1ដក cos x នឹងខ្លាយទៅជាអឺពីរដងបាទសនីតការ៉េ x លើ2ណាបាទនេះហើយអានេះយើងអាចចែកជាមួយនឹង x លើ2បាទទាំងអស់លើជាការ៉េបាទអញ្ចឹងនេះវាត្រូវការ4ណាដើម្បីស្មើសមភាពដើមអញ្ចឹងយើងស៊ីសងមកខ្លាំងជា2លើ4ព្រោះនេះ1ហើយសនីតការ៉េ x លើ2លើ x ការ៉េ x លើ2លើជាការ៉េស្មើនឹង1លើ2ណាបាទនេះជាមូលហេតុដែលស្មើនឹងកន្លះអឺយើងពិនិត្យទៅលើរូបមន្តនេះបាទរូបមន្តនេះបាទមានថាកនេះមានឯកតរ0ស្មើ x លើ x គឺជាទៅចាំតែស្មើ1នេះមានឯកតរ0បាទ1ដល់ cos x លើ x ការ៉េគឺស្មើកន្លះហើយបាទដូចយើងគ្រាន់ផ្សាយចអំបញ្ញមិញហ្នឹងឯងតទៅទៀត1ដល់ cos x លើ x គឺទៅស្មើ0ណាយើងទៅចាំហើយឥឡូវនេះគឺគាត់នឹងយើងដូចជាអុយឯងបាទអុយហ្នឹងមានន័យថាម៉េចអុយហ្នឹងមានន័យថា 4x អុយហ្នឹងន័យថា 5x អូខេអុយនឹងឧមាថា 10x ជាដើមណាអញ្ចឹងឧទាហរណ៍ថាគូមាន limit x ទៅរក0នៃសនីត 10x បាទលើ x អញ្ចឹងតម្លៃស្មើប៉ុន្មានកន្លែងនេះយើងគ្រាន់តែធ្វើយ៉ាងណាវាចេញទៅជាអុយសនីត 10x អញ្ចឹងវាត្រូវការ 10x ដែរព្រោះអុយយើងគឺហ្នឹងឯងតោះមកយើងត្រូវគុណ10ស្មើសំភារតាមអញ្ចឹងចុងក្រោយគឺស្មើនឹងដងណាអញ្ចឹងគឺវាមានលក្ខណៈបែបហ្នឹងអឺមកដល់ឡើងទៀតបាទយើងមើលទៅលើនេះហើយបាទគឺយើងចំនួនតម្លៃចូលមកគឺវានឹងខ្លាយជាកុក90គឺ0នេះ0ឬ0ណាអូខេអញ្ចឹងចូលទម្រង់រៀងមិនកំណត់ដែរអញ្ចឹងក្នុងករណីបែបហ្នឹងយើងត្រូវចាំយើងត្រូវមានជម្រើសគឺតាំងទេមួយមកស្មើនឹង x ដក2លើ2អញ្ចឹងយើងឬក៏បានទទួល x ស្មើនឹង t បូក2លើ2ក្នុងនោះយើងនឹងទទួលបានថាអញ្ចឹងកាលណាបាទកាលណា x កាត់ទៅរក2លើ2 t របស់យើងគឺកាត់ទៅរក0ណាបាទគឺមានលក្ខណៈបែបនេះអូខេ
ចឹងដល់ពេលកន្លែងនេះវិញកន្លែងនេះយើងពិនិត្យទៅលើអាហ្នឹងបាទមានថាយើងបានលក្ខណៈបែបហ្នឹងចឹងយើងមកដល់កន្លែងនេះយើងទទួលបានចេះព្រោះថាយើងណាទៅជា limit បាទអើតេតាមដងយកដូរអីទៅជាតេណាតេកត្រូសូមគេបាទនេះខ្លាំងជាគុំនៃអឺ x យើងខ្លាំងជាតេបូកផាយលើ2អឺនេះយើងនឹងខ្លាំងជាតេតាមដងអញ្ចឹងគុំនៃតេបូកនឹងផាយលើ2អានឹងយកព្រោះគុំ a បូកគុំ b មកគុំ a បូក b មកខ្លាំងជាគុំ a គុំ b ដកស្នាស្នី b អញ្ចឹងខ្លាំងជាដកដកស្នេហ៍ដកស្នេហ៍ទេអញ្ចឹងចំណងយើងគឺទីជា limit t ទៅ0បាទនេះខ្លាចជាដកស្នេហ៍ទេមកទេណាអញ្ចឹងវាខ្លាចជាដក1អឺយើងមើលលើខបាទ limit បាទ x ទៅរក pi លើ4អញ្ចឹងអឺយើងនេះសិននៅមានថាយើងអានេះយើងជំនួសម្លាយចូលសិនហ្នឹងគឺខ្លាចជា0លើ0ទៀតបាទចុះយើងតាងតេទៀតហើយស្មើនឹង x ដកផៃលើ4មកឬក៏ x ស្មើនឹងតេបូកផៃលើ4ហ្នឹងបាទអញ្ចឹងកាលណាយើងសេថាកាលណា x ខិតរកផៃលើ4យើងបានតេខិតរក0ដែរណាបាទយើងបានតេខិតរក0ចឹងយើងបានលីមីតតេខិតរក0អឺកុះនេះនឹងខ្លាចជាអឺតេបូកផៃលើ4អឺនេះខ្លាចជាដកស្នេហ៍នៃតេបូកផៃលើ4យ៉ាអូខេនេះលើខ្លាចជាកុះអឺ2តេបូកផៃលើ4យើងក៏ទទួលបានដូចជាលីមីតតេកត្រូ0ខ្លានេះខ្លាចជាកុះតេបាទកុះតេកុះផៃលើ2បាទនេះខ្លាយជាអូខេយើងអាចដាក់យកមកពោះប្រើរូបមុំកុះ a មុំ b នឹងខ្លាយជារូប2លើ2បាទកុះតេអានេះអឺដករូប2លើ2អឺនេះតេបាទតាមទៀតណានេះម្ដងអានេះប្រើនេះ a មុំ b ខ្លាយជាដកបងជាប់មកអឺរូបលេខ2អឺស៊ីនតេកុបផៃលេខ4អឺអញ្ចឹងនេះខ្លាំងជាស៊ីនតេអឺបូកជាមួយនឹងបាទអឺកុបផៃលេខ4អឺកុបតេអូខេកុបតេស៊ីនផៃលេខ4គឺរូបលេខ2កុបតេដែរអញ្ចឹងយើងទូទាត់ទៅឃើញនេះបាទហើយនេះយើងចែកមកចែកនឹងអានេះវាខ្លាំងជាកុបកុបតេបូកផៃលើ4ឬកុំបញ្ចូលណាបាទយកកុំបញ្ចូលមកនេះយើងក៏រួមនេះវិញអញ្ចឹងខ្លាំងជាដងអសនេះ2តេបាទអញ្ចឹងអានេះនិយាយអញ្ចឹងអានេះគឺមកខាងនេះប៉ុណ្ណោះបាទអឺបាទបន្តទៀតយើងបានដូចជាយើងសម្រួលចុះឡើងមកបាទអានេះយើងកាត់អីចង់បានបងកាត់
កូសបានណាចឹងនឹងខ្លាចជាដករូបទីស៊ីនីតេបាទអានេះខ្លាចជាដកស៊ីនីទីតេចឹងយើងអាចចែកនឹងទេទៅមួយទៀតចែកនឹងពីទេទៅបាទចឹងខ្លាចជារូបទីនេះខ្លាចជាទេបាទនេះខ្លាចជាពីទេចឹងខ្លាចជារូបទីលើពីនេះបាទគឺមានទម្រង់បែបហ្នឹងតទៅឡើងវិញបាទយើងទទួលបានដូចជាយើងជំនួសតម្លៃ0ចូលទៅវានឹងខ្លាចជា0លើ0ទៀតនេះខ្លាចជា0លើ0ទៀតបាទអូខេចឹងក៏បាទគឺយើងទីបានដូចជា limit បាទ t ទៅត្រូវ0ប្រភេទនេះគឺយើងត្រូវគុណសំឆ្លាតដូចជា1បូក x បាទដក1ដក x ចឹងនេះខ្លាចជារឹសនៃ1បូក x បូករឹសនៃ1ដក x អានេះខ្លាចជាស្នេហ៍ 3x នេះ 3x បាទគុណនឹង 3x ដែរចឹងស្មើសំភាពដើមសំតោះនេះ x ទេមិនទេទេ x សេតេចាំពេកចំអានេះខ្លាចជា this is ទូទាត់មកខាងលើមកនឹងជា 2x បាទខាងក្រោមនេះយើងចំនួនម្លាយចូលទៅខ្លាចជា2ចឹងនេះខ្លាចជា 3x បាទអូខេអញ្ចឹងចម្លើយចុងក្រោយគឺ1លើ3ណាបាទយើងមើលលើខវិញបាទ x ទៅត្រូវ0បាទយើងស្នេះ 3x យើងត្រូវទៅសេតែ 3x មកហើយយើងគុណ 3x គេវិញអានេះយើងខ្លាចជារឹសនៃ x + 2ដក2បាទរឺនៃ x + 2បូក2អញ្ចឹងវាក្លាយជារឺនៃ x + 2បូក2ណាអូខេចឹងទីមកលីមីត x ទៅរ0នៃយកកាត់នេះចូលបាននៅសល់ 3x បាទនេះក្លាយជា2ឬ2មកសូមចូលអានេះនឹងខ្លាយទៅជា x + 2ដក2អញ្ចឹងខ្លាយជា limit បាទ x ទៅរក0យើងសម្រួល6ឬ 2x ណាតែពេលក្រោមនឹងសល់ x អញ្ចឹងវាខ្លាយជា6ឬ2អូខេមានថាយើងត្រូវគុណសល់ឆ្លាស់បាទយើងស៊ីសល់នឹងមកឃើញណាអូខេបាទយើងតម្លៃប៉ុណ្ណឹងបាទនេះយើងចង់ថាយើងទូទាត់មកធ្វើម៉េចនេះយើងចំនួនមកចំនួន0ចូលឃើញប៉ុណ្ណេះពី2ឬ2ណាព្រោះឬ2បូកឬ2ហើយជា2ដងឬ2ណាអូខេបាទអញ្ចឹងនៅសល់លំហាត់នេះគឺជាលំហាត់ចុងក្រោយហើយបាទឥឡូវយើងមើលទាំងអស់គ្នាកន្លែងនេះយើងចំនួនជួមមកគឺ0 0ណា
នេះជាមួយជាមួយសូនសូនទៀតបាទនេះជាមួយជាមួយសូនសូនទៀតអូខេបាទអញ្ចឹងកន្លែងនេះយើងធ្វើដូចមុនដែរក៏គឺយើងគុណសំឆ្លាស់បាទយើងអាចគុណសំឆ្លាស់មកអកយើងហ្នឹងគឺ limit x ទៅរក0វាគុណសំឆ្លាស់ហើយជា x បូក4ដល់4ណាហើយអានេះយើងប្រើជាសនិស 5x បតានឹងរឿងនៃ x បូក4អឺបូក2ចុះនេះវាខ្លាយជា limit x ទៅរក0នៃ 5x នៅសនិស 5x នេះខ្លាយជា4បាទអញ្ចឹងចម្លើយយើងចុងក្រោយគឺ1លើ4អូខេចម្លើយចុងក្រោយគឺ1លើ4ណាព្រោះយើងចំនួននេះទៅគឺឃើញ4ហើយណាបាទអឺបន្តមកទៀតគឺយ៉ាងមិនដែរព្រោះគឺយើងមើលលើអខអានេះកណាឥឡូវយើងមើលលើខម្ដងអឺនេះមានតែកត្រូសអឺឯកត្រូស0បាទគឺកុសនេះហ្នឹងអញ្ចឹងចម្លើយយើងយ៉ាងនេះមិនដែរព្រោះយើងអឺត្រូវធ្វើយ៉ាងមិនដែរដើម្បីឲ្យចេញទៅជាតម្លៃមួយគឺយើងត្រូវថែមថយបាទ 1x បាទនេះគឺជា1ដកអឺអូខេនេះយើងឆ្នៃទៅជាចឹងវិញព្រោះយើងដាក់កុសនៅមុខនៅមុខវិញព្រោះនេះបើសិនជាយើងដាក់កុសនៅក្រោយអត់ត្រូវអញ្ចឹងមកមានដល់កុសទៅមួយបាទគឺយើងទូទៅទៅគឺស្មើសមភាពដែរបាទនេះសនិស grade x យើងអាចចែក x grade ឲ្យហើយទៅចឹងនេះគឺ x grade ដែរចឹងស្មើមួយអញ្ចឹងចំណាយចុងក្រោយគឺយើងសង x ទៅ0មើលដល់កុស x ចែក x grade ដកនេះមិនសងវាមក1ដកកុស 1x នៅលើ x រីបាទយើងអាចបណ្ដាច់វិញអញ្ចឹងបានបាទអាចបណ្ដាច់មកឃើញអញ្ចឹងអញ្ចឹងបានទៅជា limit x ទៅរក0អឺនេះកន្លះយើងអាចសេបានតាមទៀតនោះយើងបន្ថែមបន្ថយ 6x បាទនេះចែកជាមួយនឹង 6x ដែរតែអានោះនឹងជាករេទៀតអញ្ចឹងយើងត្រូវគុណ36គេស្មើសំភាពដែរបាទអញ្ចឹងខ្លាយជាកន្លះដកនឹងអានេះខ្លាយជាកន្លះដែរកន្លះនេះ36អញ្ចឹងវាខ្លាយជាដក35លើ2ណាបាទចំណុចនេះគឺប៉ុណ្ណឹងអញ្ចឹងមានថាវាស្មុគស្មាញដែរគាត់ថាយើងព្យាយាមទៅអូខេឥឡូវយើងបានបន្តចំណុចហ្នឹងហើយឥឡូវយើងនេះគឺជា homework កូនអាចធ្វើ homework ទៅអាចគ្រូនឹងជួយឆែកដើម្បីឲ្យកូនអាចយល់បានខ្លះអូនៅកមួយទៀតបាទអកគឺយឺមើលសូនសូនគ្នាកត្រាសូនអានេះយើងចាប់ស្នេះ x ជាកតាមកហើយជាមួយលើ cos x បាទអានេះដក1អានេះលើ x កាត់ x grade ចឹងមកចឹងយបាននេះ x ទៅរ0នៃ1.x
អានេះផ្លាយជា CoX បាទនេះ X-ray ចានេះអានេះកូននៃសូនគឺស្មើអីចាកូននៃសូនគឺស្មើនឹង1មកគិតអីនៅសងម្ដងនេះអីគឺអានេះនៅសងកន្លះតែម្ដងហ្នឹងបាទគឺប៉ុណ្ណឹងបាទអូខេបាទអរគុណច្រើនព្រោះវីដេអូនេះមានតែប៉ុណ្ណឹងទេហើយសង្ឃឹមថានឹងជួយបងប្អូនបានច្រើនជាអនុគមត្រីកោណមាសវាមានភាពសុខស្មៃច្រើនដែរបាទចឹងសង្ឃឹមថានេះគ្រាន់តែជាឯកសារជំនួយស្មារតីបងណាដើម្បីឲ្យបងអាចយល់បានច្រើនហើយមានចំណងអាចសួរបានមកតាមឆាតឬក៏តាម Facebook ក៏បានដែរអូខេចឹងគ្រូចង់ណែនាំតទៅនឹងសាលារៀនរបស់គ្រូទីពូគ្រូបានបើកសាលារៀនតាមអ៊ីនធឺណិតទាំងដែរគ្រប់ជាហើយនឹងក៏ជាសាលារៀនដែរបង្រៀនផ្ទាល់នៅផ្ទះគ្រូដែរផ្ទះគ្រូនៅខេត្តពោធិ៍សាត់បាទនៅខាងលិចរាចម្ងាយប្រហែល800ម៉ែត្រហើយនៅជាប់ណោជាតិទេបាទហើយលោកគ្រូបរៀនតាមអ៊ីនធឺណិតគឺបរៀនដូចអ្វីដែលពុកបានឃើញអញ្ចឹងគឺយើងមើលមុខគ្នាយើង conference យើងអាចសួរអាចឆ្លើយដោយសេរីណាអាចសួរយីទៅសំខាន់ឲ្យសិស្សចង់ចេះយីទៅគ្រូនឹងជួយបងប្អូនឲ្យមានសមត្ថភាពក្នុងការពុទ្ធលឹកប្រជែងប្រជែងពុទ្ធប្រជែងជាមួយនឹងសិស្សដទៃទៀតពុទ្ធដើម្បីត្រៀមប្រឡងនានាណាហើយជាពិសេសប្រឡងបាក់ឌុបធ្វើម៉េចឲ្យសិស្សជាប់យីទៅសិស្សដែលរៀនមួយគ្រូគាត់ប្រឡងជាប់ច្រើនណាស់ហើយណាបាទយីទៅឲ្យតែរៀនមួយគ្រូប្រឡងជាប់សំទាំងអស់បាទព្រោះទាំងស្វ័យរិនទាំងពេញជាអីគឺគ្រូបរៀនទាំងអស់ហើយគាត់ជាប់ប្រឡងជាប់ច្រើនឆ្នាំតំណែងបាទហើយហើយក៏គ្រូកំពុងតែបរៀនសាស្ត្រត្រៀមប្រឡងប៉ែប្រឡងអីច្រើនដែរបាទហើយប្រឡងហារកយផ្សេងផ្សេងក៏មានបរៀនដែរណាអញ្ចឹងសង្ឃឹមថានឹងជួយបងប្អូនបានច្រើនព្រោះគណិតជាយល់ស្រាមមានសារៈសំខាន់ណាស់បាទដើម្បីគាត់ប្រជែងរៀនសូត្រអីឲ្យបានប្រកែគឺយើងត្រូវការប្រកែគណិតបាទអញ្ចឹងតេតតងនៅតម្លៃបាទតម្លៃគឺតម្លៃសិក្សាទាំងតាមអ៊ីនធឺណិតទាំងនៅផ្ទះគ្រូផ្ទាល់គឺតម្លៃត្រឹមតែ50,000 រៀលទេបាទអញ្ចឹងជាតម្លៃដែលសង្ឃឹមថានឹងអាចជួយបងប្អូនដែលគាត់មានជីវភាពមួយមុំក៏អាចរៀនបានដែរបាទដើម្បីជួយទេជួយសិស្សឲ្យកាន់តែប្រកែគណិតបាទដើម្បីឲ្យគាត់នឹងភាពភាពចូលច្បាស់បាទអូខេហើយនិយាយទៅរៀនមួយគូល្អម្យ៉ាងដែរគឺអាចបូនស៊ូនំអាចសួរដោយសេរីព្រោះគ្រូស្ពេញចិត្តនិងសមាជិកនឹងឆ្លើយគូសិស្សដែលចង់សួរគឺគាត់ចង់គឺគាត់ចង់ចេះហើយបានគាត់សួរណាបាទអញ្ចឹងគ្រូអត់ចេះប្រកាន់អីទេក្នុងការសួរក្នុងការឆ្លើយអីអត់បញ្ហាអញ្ចឹងតើតើតំការរៀនតាមអ៊ីនធឺណិតតើគូបញ្ជាក់តិចគឺបូននឹងគ្រូមានកម្មវិធី download down អីមកទាំងអស់បាទយើទៅមកសំណុំតែម្ដងហើយគូបរៀនបូនរហូតរហូតដល់បូនប្រឡងជាប់ណាបាទអូខេអញ្ចឹងអរគុណច្រើនបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអញ្ចឹងអរគុណច្រើនបាទជូនពរសុខភាពល្អទាំងអស់គ្នាអរគុណ